ចាសសូមគោរពជម្រាបសួរបងប្អូនអ្នកទស្សនាវីដេអូរបស់នាងខ្ញុំនៅក្នុងថ្ងៃនេះចានាងខ្ញុំមានវិធីសាស្ត្រក្នុងការចម្អិនត្រីប្រម៉ាចំហុយចាយកមកចែកជូនបងប្អូនដើម្បីជាការទស្សនាហើយបើសិនជាចាការធ្វើរបស់នាងខ្ញុំវាមានចំណុចខ្វះខាតត្រង់កន្លែងណាមួយក៏សូមអធិស្ឋានផងដែរចាដោយសារតែមុខម្ហូបចាគឺយើងចេះតាមវិជ្ជាជីវៈរៀងៗខ្លួនអញ្ចឹងណាអញ្ចឹងមានកន្លែងខ្លះក៏វាអត់សូវចាដូចអ្វីដែលបងប្អូនធ្លាប់ធ្វើកន្លងមកដែរអញ្ចឹងដើម្បីឲ្យជ្រាបកាន់តែច្បាស់សូមអញ្ជើញបងប្អូនអស់គ្នាតាមដានទស្សនាពីវិធីសាស្ត្រធ្វើត្រីប្រម៉ាចំហុយរបស់នាងខ្ញុំដូចតទៅចាសម្រាប់គ្រឿងផ្សំសម្រាប់ធ្វើត្រីប្រម៉ាចំហុយនេះគឺយើងមានត្រីប្រម៉ា1ក្បាលចាំមួយក្បាលនេះគឺទម្ងន់600ក្រាមបងប្អូនអរគ្នាចា6ខាំហើយយើងមានសាច់ជ្រូកបីជាន់នេះចា6ខាំដូចគ្នាដែរមានពងទាចាមានម្ទេសទុំខ្ទឹមសខ្ទឹមក្រហមចាដើមខ្ទឹមប៊ីចេងអំបិលហើយនិងស្ករត្នោតចាអញ្ចឹងយើងទៅមើលវិធីធ្វើដែលមានជាបន្តបន្ទាប់ដូចតទៅចាជាដំបូងគឺនាងខ្ញុំយកត្រីប្រម៉ានេះទៅកាត់ជាកង់កង់រួចហើយយកវាទៅដាក់ចំហុយចាត្រីប្រម៉ានេះសូមបញ្ជាក់ផងដែរបងប្អូនអស់គ្នាទិញមកគឺត្រូវតែយកវាទៅលាងសម្អាតឲ្យបានស្អាតចានេះនាងខ្ញុំលាងស្អាតហើយប៉ុន្តែក៏សូមអធិស្ឋានដែរអត់បានថតវិធីសាស្ត្រក្នុងការលាងសម្អាតជូនបងប្អូនទស្សនាប៉ុន្តែនៅពេលដែលបងប្អូនយកត្រីប្រម៉ាទៅលាងសម្អាតសូមកុំភ្លេចដាក់អំបិលលាងវាផងណាចាពីព្រោះថាការលាងជាមួយអំបិលគឺវាជួយកាត់ជាតិប្រៃរបស់ត្រីប្រម៉ានឹងបានមួយកម្រិតផងដែរអញ្ចឹងយើងកាត់វាជាដុំៗអញ្ចឹងហើយគឺនឹងខ្ញុំយកវាទៅដាក់ចំហុយប្រហែលជា5នាទីចា៎ហើយការចំហុយនេះបងប្អូនអាចប្រើឆ្នាំងចំហុយក៏បានប្រើវិធីសាស្ត្រចំហុយដូចនាងខ្ញុំក៏បានដែរចា៎គឺយើងដាំទឹកឲ្យវាក្តៅហើយយើងដាក់បន្ទះមួយចា៎បន្ទាប់មកគឺយើងដាក់ត្រីប្រម៉ានេះចំហុយហើយបិទគ្របឲ្យជិតប្រហែលជា5នាទីត្រីប្រម៉ារបស់យើងនឹងផុយឆ្អិនការចំហុយត្រីប្រម៉ាបែបនេះវាងាយស្រួលនៅពេលដែលយើងបកសាច់វាយកមកចិញ្ច្រាំបើសិនជាយើងបកសាច់ទាំងនៅឆៅបែបនេះគឺពិបាកមែនទែនចាយើងដកឆ្អឹងដកអីវាអត់អស់ទេហ្នឹងហើយហើយឆ្អឹងរបស់វាគឺមានលក្ខណៈរឹងខ្លាំងចាអញ្ចឹងនៅពេលដែលយើងចំហុយមកត្រីប្រម៉ារបស់យើងគឺងាយស្រួលក្នុងការបកយកសាច់មកចិញ្ច្រាំជាមួយសាច់ជ្រូកជាមួយគ្រឿងផ្សំរបស់យើងផ្សេងផ្សេងទៀតនេះបានងាយស្រួលមែនទែនចាអញ្ចឹងឆ្លៀតពេលដែលយើងរងចាំត្រីប្រម៉ាឆ្អិនគឺយើងចាប់ផ្ដើមមកហាន់សាច់ជ្រូកបីជាន់ហើយនឹងចិញ្ច្រាំវាឲ្យល្អិតផងដែរចាសម្រាប់បងប្អូនដែលមានម៉ាស៊ីនកិនសាច់អាចកិនក៏បានដែរចាឥឡូវនេះខ្ញុំបានចិញ្ច្រាំសាច់ជ្រូកល្អិតល្អហើយគឺយើងចាប់ផ្ដើមដាក់ខ្ទឹមសខ្ទឹមក្រហមហើយនឹងម្ទេសហ្នឹងចូលចិញ្ច្រាំជាមួយនឹងសាច់ជ្រូកចាយើងចិញ្ច្រាំវាឲ្យល្អិតណាបន្ទាប់មកទៀតគឺយើងបេះសាច់ត្រីប្រម៉ាដែលយើងបានចំហុយមុននេះដាក់ចូលជាមួយនឹងសាច់ជ្រូកចិញ្ច្រាំរបស់យើងចាបងប្អូនអរគ្នាឃើញហើយនេះនៅពេលដែលយើងចំហុយឆ្អិនទៅគឺយើងគ្រាន់តែយកស្លាបព្រាមួយមក
កោសវាបែបនេះមកសាច់ត្រីប្រម៉ារបស់យើងគឺវាជ្រុះមកងាយស្រួលណាស់ចាបើសិនជាយើងធ្វើវាឆៅគឺពិបាកនឹងការយកឆ្អឹងចេញណាចាឥឡូវគឺយើងចាប់ផ្ដើមចិញ្ច្រាំសាច់ត្រីប្រម៉ាជាមួយនឹងសាច់ជ្រូករបស់យើងឲ្យចូលសព្វគ្នាល្អចឹងក្រោយពីយើងចិញ្ច្រាំវាជាមួយនឹងសាច់ជ្រូកសព្វល្អហើយគឺយើងទុកវាម្ល៉េះសិនយើងមកធ្វើការគោះពងទាម្ដងចាពងទាដែលនាងខ្ញុំប្រើនេះគឺមានចំនួន10គ្រាប់បើបងប្អូនមានច្រើនជាងនេះអាចដាក់ច្រើនជាងនេះបានចាពីព្រោះថាត្រីប្រម៉ាហើយនឹងសាច់ជ្រូករបស់យើងវារៀងច្រើនដែរចឹងក៏យើងអាចធ្វើបានច្រើនដែរប៉ុន្តែដោយសារថ្ងៃនេះគឺពងទាមានតែ10អញ្ចឹងហើយដាក់បានតែប៉ុណ្្នឹងឯងបងប្អូនអរគុណចាយើងគោះពងទាចូលក្នុងចានធំអីចេះមួយមកបន្ទាប់មកគឺយើងវាយវាឲ្យវាឡើងសាប់ល្អហើយគឺយើងត្រូវដាក់ត្រីប្រម៉ាក៏ដូចជាសាច់ជ្រូកចិញ្ច្រាំរបស់យើងដែលយើងចិញ្ច្រាំចូលគ្នាហ្នឹងចូលមកក្នុងពងទាដែលយើងវាយមិញហ្នឹងបន្ទាប់មកគឺយើងត្រូវច្របល់ត្រីប្រម៉ាចិញ្ច្រាំជាមួយនឹងពងទាហ្នឹងឲ្យវាចូលគ្នាឲ្យបានសាប់ល្អបន្ទាប់មកទៀតគឺយើងត្រូវដាក់ប៊ីចេងចាប៊ីចេងនេះគឺយើងប្រើរៀងច្រើនបន្តិចដោយសារតែត្រីប្រម៉ារបស់យើងវាមានរសជាតិប្រៃខ្លាំងណាចាសុខខ្នោបន្តិចហើយយើងមានស្ករត្នោតបើសិនជាបងប្អូនប្រើស្ករសអាចដាក់ស្ករសក៏បានដែរហើយនេះវិញគឺជាទឹកចំហុយត្រីប្រម៉ារបស់យើងគឺយើងអត់ចោលទេចាព្រោះហ្នឹងវាមានជាតិណាបងប្អូនអរគ្នានៅពេលដែលយើងយកត្រីប្រម៉ាទៅចំហុយគឺវាមានទឹកដែលយើងចំហុយហ្នឹងអញ្ចឹងមិនមែនទឹកអានៅក្នុងឆ្នាំងរបស់យើងទេណាគឺទឹកនៅក្នុងចានដែលយើងដាក់ត្រីប្រម៉ាហ្នឹងណាចាយើងអត់ចោលទេគឺយើងត្រូវយកវាមកលាយច្របល់ជាមួយនឹងគ្រឿងផ្សំផ្សេងៗទៀតរបស់យើងហ្នឹងចាឲ្យយើងកូរច្របល់វាលាយយ៉ាងណាដើម្បីឲ្យវាសប់ល្បាយគ្នាចាស្មើសាច់គ្នាបងប្អូនចាឥឡូវនេះយើងបានកូរវាសព្វហើយគឺយើងត្រូវបន្ថែមគល់ខ្ទឹមហើយនឹងស្លឹកខ្ទឹមចាក៏ដូចជាមានខ្ទឹមក្រហមខ្ទឹមអីអញ្ចឹងចូលបន្ថែមទៀតណាហើយស្លឹកខ្ទឹមគឺយើងហាន់វាខ្លីៗចេះឯងចាខ្ទឹមសវិញយើងហាន់ជាបន្ទះស្ដើងស្ដើងដូចគ្នាហើយយើងដាក់ចូលទៅក្នុងនេះចាបន្ទាប់មកគឺយើងកូរវាឲ្យសព្វអញ្ចឹងមកយើងអាចយកវាទៅចំហុយបានហើយហើយការចំហុយនេះផងដែរគឺយើងត្រូវការប្រើថាសឬក៏ចានអីតាមការចាចូលចិត្តឬក៏ការចង់បានរបស់បងប្អូនអញ្ចឹងណាប៉ុន្តែនាងខ្ញុំថ្ងៃនេះធ្វើរៀងច្រើនអញ្ចឹងហើយគឺនាងខ្ញុំដាក់ថាសចាកូនថាសចំនួន2មកចាយើងវាវាឲ្យស្ដើងល្មមកុំក្រាស់ពេកហើយក៏កុំស្ដើងពេកដែរចាដួសវាឲ្យពេញនឹងដល់យកវែកបរៀបបរៀបហើយយើងក៏ចាបន្ថែមនៅម្ទេសទុំអីពីលើ4ដើម4 5ផ្លែអីចឹងទៀតណាចាដើម្បីនៅពេលដែលយើងកាត់វាជាដុំដុំទៅវាមានម្ទេសនៅពីលើ1 1 1 1អញ្ចឹងវាស្អាតហើយក៏ចាសម្រាប់អ្នកចូលចិត្តហិលអីគឺគាត់អាចពិសាបានតាមនឹងដែរឥឡូវនេះគឺរួចរាល់ហើយសម្រាប់ថាសទី1របស់យើងចាហើយយើងត្រូវយកវាទៅចំហុយនៅក្នុងឆ្នាំងដែលយើងបានដាំទឹកក្តៅចាត្រៀមរួចជាស្រេចដូចតែយើងចំហុយត្រីប្រម៉ាអញ្ចឹងចា
ហើយការចំហុយត្រីប្រមាណចិញ្ច្រាំនេះដែរគឺយើងចំហុយប្រមាណជា30នាទីទៅ40នាទីដើម្បីឲ្យសាច់ជ្រូកក៏ដូចជាត្រីពងទាអីហ្នឹងវាឆ្អិនល្អទាំងអស់ណាចា៎អញ្ចឹងអស់រយៈពេលប្រហែលជា40នាទីក្រោយមកឃើញថាត្រីប្រមាណចំហុយរបស់យើងបានឆ្អិនហើយចា៎បងប្អូនអរគ្នាឃើញទេនេះចា៎ស្រស់ស្អាតហើយក្លិនឈ្ងុយតែម្ដងសម្រាប់អ្នកដែលមិនចេះពិសាប្រហុកអីអាចធ្វើចាត្រីប្រមាចំហុយនេះបានឆ្ងាញ់ហើយរសជាតិវិញគឺវាស្រដៀងទៅនឹងប្រហុកដែរគ្រាន់ថាការចូលចិត្តរបស់មនុស្សយើងគឺផ្សេងផ្សេងគ្នាអញ្ចឹងអ្នកណាគាត់ចូលចិត្តត្រីប្រមាអញ្ចឹងគាត់ធ្វើត្រីប្រមាទៅបើសិនជាបងប្អូនចូលចិត្តធ្វើប្រហុកទេអាចធ្វើប្រហុកក៏បានដែរចាវិធីសាស្ត្រគឺធ្វើដូចគ្នាអញ្ចឹងគ្រាន់តែយើងដោះដូរពីត្រីប្រមាមកជាប្រហុកអីអញ្ចឹងទៅចាឥឡូវគឺរួចរាល់ហើយសម្រាប់ការចំហុយត្រីប្រមាយើងក៏លេងមកមើលអន្លក់របស់យើងសម្រាប់ចាយកទៅផ្ទាប់ជាមួយត្រីប្រមានេះវិញចាបងប្អូនអរគ្នាយើងមានបន្លែផ្សេងផ្សេងចាយើងមានដូចជាសណ្តែកគួរចាត្រប់ស្រួយប៉េងប៉ោះស្វាយខ្ចីចាការ៉ុតសាឡាត់អីតាមការចូលចិត្តរបស់បងប្អូនអាចដាក់តាមការចូលចិត្តបានចាព្រោះថាបន្លែបកាអស់នេះវាសុទ្ធតែមានប្រយោជន៍ចាចំពោះសុខភាពរបស់យើងហើយបើបានផ្ទាប់ជាមួយនឹងប្រហុកត្រីប្រមាអីចេះទៀតគឺរឹតតែឆ្ងាញ់ណាចាអញ្ចឹងយើងធ្វើការកាត់ត្រីប្រមារបស់យើងជាដុំតូចតូចហើយការកាត់នេះដែរមិនមែនជាអ្នកជំនាញអីទេបងប្អូនចាកាត់តាមតែអ្វីដែលចង់បានខ្លួនឯងអញ្ចឹងចង់បានវាដុំដុំអញ្ចឹងក៏កាត់ជាដុំដុំអញ្ចឹងទៅបើសិនជាបងប្អូនចូលចិត្តចាកាត់ជាម៉ូតជាម៉ាអីអានេះគឺតាមចាវិជ្ជាជីវៈរបស់បងប្អូនណាណាចាអញ្ចឹងសម្រាប់ការបង្ហាញជូនអំពីការចំហុយត្រីប្រមាចាជាមួយសាច់ជ្រូកចិញ្ច្រាំអីនេះគឺមានតែប៉ុណ្្នឹងឯងបងប្អូនអរគ្នាបើសិនជាមានចន្លោះខ្វះខាតអីក៏សូមអធិស្ឋានផងដែរចាអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់នេះខ្ញុំតាំងពីដើមរហូតដល់ចប់ចាសូមជម្រាបលា